បុរសម្នាក់បានស្លាប់នៅក្នុងធ្លុះឈាមដោយជិះម៉ូតូបដិញដេញតាមចាក់ក្រុមជនសង្ស័យដែលធ្វើសកម្មភាពលួចកាច់កម៉ូតូរបស់មិត្តភ័ក្តិនៅទីតាំងផ្ទះជួលមកកន្លែងគាត់ក៏បានធ្វើការជិះបដិញជាមួយនឹងមិត្តភ័ក្តិគាត់តាំងពីវត្តគោកច្បក់រហូតមកដល់ទីតាំងកន្លែងកើតហេតុនៅម្ដុំវត្តអង្គតាមិញនេះក៏បណ្ដាលឲ្យជនរងគ្រោះបានស្លាប់បាត់បង់ជីវិតបងប្អូនប្រជាពលរដ្ឋគាត់បានប្រាប់ថាឮសូរជនរងគ្រោះស្រែកចោលចោលចោលមកអ្នកភូមិក៏បានជួយយកដុំថ្មគប់ទៅលើជនសង្ស័យឃើញស្រែកចោលចោលខ្ញុំយកដុំថ្មគប់វាគប់វាចោលណាគប់តើគប់វាត្រូវហើយចាស់តោក៏គប់វាត្រូវទៀតគប់3ដុំថ្មចោលបានអ្នកដែរបងចោលពីរអ្នកខ្ញុំមើលពីចង្ហាយមកឃើញគាត់ដេញកាត់កាត់ដល់ពេលទៅឃើញអាចោលទៅត្រង់ពូម៉ាក់ខ្ញុំបត់មកហ្នឹងបាទដល់ពេលខ្ញុំហត់មកដល់ហ្នឹងឃើញអ្នកចិត្តខាងនៅកន្លែងនេះគាត់ថាឃើញអូនអូននោះដេកស្ប៉ាងបាត់ហើយខ្ញុំថាពីណាគេបងគាត់ថាអូនមួយដែលស្រែកចោលចោលដេញចោលហ្នឹងខ្ញុំថាមិត្តភក្តិខ្ញុំដល់ពេលទៅខ្ញុំហត់មកឃើញពូម៉ាក់ខ្ញុំដេកនៅក្នុងធ្លុះឈាមបាត់ហើយបងពេលចេញមកគឺឃើញជនដងសៃហ្នឹងបារាម៉ូតូចេញហើយថាពួកខ្ញុំពេលនេះអត់ចាប់អារម្មណ៍ទេក៏អែបម៉ូតូឲ្យអាចោលហ្នឹងវាចេញគាត់ដូចថាយើងអត់ដឹងបងដល់ពេលពួកខ្ញុំបារាម៉ូតូដល់ក្នុងមិត្តភក្តិខ្ញុំដែលស្លាប់ហ្នឹងគឺគាត់និយាយថាម៉ូតូដូចម៉ូតូរថាដល់ពេលគោះហៅរថាទៅគឺទ្វារដែរហ្នឹងគឺវាយកអាស្នូកអាងធ្ពក់ទ្វារហ្នឹងហើយបាទហើយខ្ញុំពីរនាក់ហ្នឹងក៏សវេសវាម៉ូតូហ្នឹងដេញចេញមកបាទហើយក៏តន់វាដល់ពេលតន់វាក៏ដេញវាមករហូតស្រែកចោលផងអីផងដេញមកដល់រហូតបាល់វាសន់ហ្នឹងវាក៏បត់ឆ្វេងចូលដល់ក្នុងបរិយាបន្តិចហ្នឹងបាទហើយខ្ញុំក៏ចុះទៅរើបំណងបតាយបតបជាមួយអាខាងក្រោយដែរចុះគ្នាវាហ្នឹងហើយខ្ញុំក៏បតាយបតបជាមួយអាក្រោយខ្ញុំវាយវាបាន2 3បំណងដែរបាទហើយដល់ពេលទៅចោលគ្នានេះបត់ម៉ូតូមកវាយកគ្នាវាចេញមកហើយពូម៉ាក់ខ្ញុំហ្នឹងគឺគាត់ចេញមកគឺគាត់វាយមកតែឯងគាត់អត់យកខ្ញុំទេគឺថាវាឃើញចោលអូម៉ូតូចឹងដែរតែវាអត់ដឹងថាម៉ូតូខ្ញុំតែវាមកដល់មុខបន្ទប់បើដឹងថាម៉ូតូខ្ញុំវាដេញមកហ្មងទៅហើយចោលវាខ្ទាស់អាតពួកកៅខ្ទាស់ទ្វារខ្ញុំពីក្រៅអត់ឲ្យវាចេញរួចទេអត់ឲ្យវាចេញរួចទេចេញរួចតែខ្ញុំអត់ដឹងដែរណាអូទោះបន្ទប់នៅផ្សេងផ្សេងនៅនឹងទៀតខ្ទាស់ខ្ទាស់អាម្ចាស់ដែលនំគាត់អ្នកមើលថាបន្ទប់ជួលហ្នឹងចឹងម៉ូតូបងដែលចោលលួចយកទៅហ្នឹងម៉ូតូម៉ាក់អីដែរបងសង015បងពាក់ស្លាកលេខម៉ានដែរបង1 20 89ជនរងគ្រោះដែលបានស្លាប់បាត់បង់ជីវិតហ្នឹងគាត់មានឈ្មោះអីដែរបងតាំងខេងអូនហើយតាំងពីណាមកដែរបងគុកសវកយើងនឹងអូនអង្គដមិញហ្នឹងខ្ញុំអត់ដឹងទេថាបាត់ជាកន្លះម៉ោងបានគេទេទៅថាគាត់ហ្នឹងគ្រោះថ្នាក់ស្លាប់បាត់ហើយហើយខ្ញុំថាខ្លាចលោចោលនឹងវាវាយគ្នាបលោកគ្នាបាញ់មិនចឹងគាត់ប្រឹងជួយមើលភ័ក្រដែលតាមបណ្ដឹងចាប់ចោលដែលលួចម៉ូតូមើលភ័ក្រទីបំផុតអស់ជីវិតខ្លួនឯងចាយើងនាងជួយដោះស្រាយឲ្យគាត់ផងលោចោលលួចម៉ូតូនេះគាត់គ្រោះថ្នាក់ដោយសារមកចោលលួចម៉ូតូជួយដោះស្រាយឲ្យគាត់ជួយមកនេះគឺជាម៉ូតូរបស់ជនរងគ្រោះដែលបានស្លាប់បាត់បង់ជីវិតនៅពេលដែលគាត់បានជិះបណ្ដឹងជាមួយនឹងចោលហើយយើងឃើញម៉ូតូរបស់គាត់នេះគឺម៉ូតូម៉ាកស្គូពីតូរបស់គាត់សុទ្ធតែឈាមតែម្ដងប្រិមិត្តបាទយើងអត់ដឹងថាតើជនរងគ្រោះនេះស្លាប់ដោយមូលហេតុអីទេប៉ុន្តែនៅមុនពេលដែលគាត់ស្លាប់បាត់បង់ជីវិតនឹងគឺគាត់បានជិះបណ្ដឹងតាមចាប់ចោលដែលលួចកាច់កម៉ូតូរបស់មិត្តភ័ក្ដិរបស់គាត់ជុំវិញហេតុការណ៍ដែលបង្កឲ្យមានការភ្ញាក់ផ្អើលទាំងកណ្ដាលរាត្រីនេះយើងទុកការងារឲ្យសមត្ថកិច្ចជំនាញលោកធ្វើការតាមនីតិវិធីរបស់លោកសិនចោះប្រិមិត្តបានឃើញឲ្យសពរបស់ជនរងគ្រោះគឺបានស្លាប់នៅក្នុងធ្លុះឈាមតែម្ដងហើយឥឡូវនេះសមត្ថកិច្ចលោកបានមកដល់ទីតាំងកន្លែងកើតហេតុនិងកំពុងតែធ្វើការហុំព័ទ្ធខ្សែនៅចំណុចទីតាំងកន្លែងកើតហេតុនេះដើម្បីងាយស្រួលឲ្យសមត្ថកិច្ចជំនាញលោកធ្វើការត្រួតពិនិត្យនៅសពរបស់ជនរងគ្រោះថាតើសពរបស់ជនរងគ្រោះស្លាប់ដោយមូលហេតុអីផងដែរជុំវិញហេតុការណ៍ដ៏រន្ធត់នេះយើងមានតែទុកឲ្យសមត្ថកិច្ចជំនាញលោកធ្វើការសិនទេព្រោះសពរបស់ជនរងគ្រោះគឺបានស្លាប់នៅទីតាំងកន្លែងកើតហេតុយើងមិនដឹងថាគាត់ស្លាប់ដោយមូលហេតុអីទេប៉ុន្តែប្រភពព័ត៌មានពីសាច់ញាតិក៏ដូចជាក្រុមគ្រួសាររួមទាំងអ្នកភូមិបានផ្ដល់ថានៅពេលដែលគាត់ដេញបកាកបកាត់ជាមួយនឹងចៅហ្នឹងគាត់ក៏បានដួលម៉ូតូប្រៅហើយក៏បានដេកស្លាប់នៅក្នុងធ្លុះឈាមនេះផ្ទាល់តែម្ដងឈុតមក TGN ឈុតមក TGN ប្រើត្រូវបានស្អាតប្រើមិនត្រូវមិនប្លែកធានាបដលុយជូនវិញគ្រប់ចំនួនប្រសិនបើលោកអ្នកមានបញ្ហាមុខមុនមុខជាំអាចរុយមុខស្ដើងឡើងសរសៃក្រហមមុខខ្មៅមុខខ្មោតកុំភ្លេចណាជាមួយនឹងផលិតផល TGN ក្រុមហ៊ុនប្រចាំស្របច្បាប់888អ
FastCast ឯកទេសដោះស្រាយតម្រូវការសាច់ប្រាក់បន្ទាន់របស់លោកអ្នកប្រកបដោយសុវត្ថិភាពទំនុកចិត្តខ្ពស់និងសេវាកម្មរហ័សទាន់ចិត្តអាហារបំពន់ស៊ីបាប៉ារីជាប្រភេទអាហារបំពន់ដែលផលិតនៅប្រទេសបារាំងមានប្រសិទ្ធភាពខ្ពស់ក្នុងការដោះស្រាយបញ្ហាសុខភាពទាំងអ្នកមានសុខភាពទ្រុឌទ្រោមនិងអ្នកមានសុខភាពរឹងមាំក៏អាចពិសារបានព្រោះអាហារបំពន់ស៊ីបាប៉ារីមានសមត្ថភាពខ្ពស់ក្នុងការការពារការកើតជំងឺមហារីកកាត់បន្ថយដំគីរដូវមកមិនទៀងបញ្ហារោគស្ត្រីការពារការកើតជំងឺទឹកនោមផ្អែមដោះស្រាយបញ្ហាក្រពះពោះវៀនអស់កម្លាំងលហិតលហៃវិលមុខកោះខ្យល់ញឹកញាប់គិតច្រើនគេមិនលក់ឈឺសន្លាក់លើឈាមលើជាតិខ្លាញ់អាស៊ីតឬដូងបាក់នោមញឹកមេរោគក្នុងថ្លើមនិងអាចជួយសម្រួលបញ្ហាផ្សេងៗជាច្រើនទៀតទំនាក់ទំនងទិញតាមរយៈ Facebook Page ឬលេខទូរស័ព្ទខាងក្រោមគុយទាវតំយ៉ាំទឹកស៊ុបថ្លាមានរសជាតិឆ្ងាញ់ប្លែកគេនៅកម្ពុជាមាន3រសជាតិតំយ៉ាំទឹកស៊ុបថ្លាជូអែមហឹរសាប់និងផ្អែមមានតាម App ទីតាំងក្រៅវត្តអូណាឡោមជាប់នឹងផ្សារកណ្ដាលផ្លូវលេខ13សង្កាត់ជ័យជំនះខណ្ឌដូនពេញឬអាចខលតាមលេខទូរស័ព្ទហាង012 6888 9 28ឬផេកគុយទាវតំយ៉ាំទឹកស៊ុបថ្លាក៏បានបាទសូមលំអោនកាយគោរពនិងជម្រាបសួរប្រិមិត្តដែលនិយមតាមដានរាល់ព័ត៌មានទាន់ហេតុការណ៍នៃអង្គភាពព័ត៌មានវិទ្យុនៅវេលាម៉ោង3ទៀបភ្លឺឈានចូលថ្ងៃទី29ខែមិថុនាឆ្នាំ2024នេះមានហេតុការណ៍ដ៏រន្ធត់មួយទៀតហើយដោយបុរសម្នាក់បានជិះម៉ូតូប្រដេញដេញតាមចាប់ក្រុមជនសង្ស័យដែលធ្វើសកម្មភាពលួចកាច់កម៉ូតូរបស់មិត្តភ័ក្តិនៅទីតាំងផ្ទះជួលមួយកន្លែងតែជាអកុសលបែជាបានស្លាប់បាត់បង់ជីវិតឥឡូវនេះប្រិមិត្តបានឃើញឲ្យសពរបស់គាត់ត្រូវបានបងប្អូនប្រជាពលរដ្ឋក៏ដូចជាសាច់ញាតិបានប្រទះឃើញស្លាប់នៅក្នុងថ្លុកឈាមដោយមកដល់ពេលនេះម៉ោងនេះមិនទាន់ដឹងថាតើសពរបស់ជនរងគ្រោះស្លាប់ដោយសារតែមូលហេតុអីនោះទេប្រិមិត្តបាទដោយសារតែឥឡូវនេះគឺយើងមានតែរងចាំសមត្ថកិច្ចជំនាញក៏ដូចជារងចាំសមត្ថកិច្ចលោកចុះមកទីតាំងកន្លែងកើតហេតុដើម្បីធ្វើការត្រួតពិនិត្យនៅសពរបស់ជនរងគ្រោះសពរបស់ជនរងគ្រោះគឺស្លាប់នៅក្នុងថ្លុកឈាមតែម្ដងហើយបើយោងតាមប្រភពព័ត៌មានពីមិត្តភ័ក្តិក៏ដូចជាក្រុមគ្រួសាររួមជាមួយនឹងអ្នកភូមិបានឲ្យដឹងថានៅមុនពេលកើតហេតុហ្នឹងគាត់បានត្រឡប់មកពីដើរលេងជាមួយនឹងមិត្តភ័ក្តិតែនៅពេលដែលមកដល់ទីតាំងបន្ទប់ជួលហ្នឹងក៏ប្រទះឃើញជនសង្ស័យ2នាក់បានធ្វើសកម្មភាពលួចកាច់កម៉ូតូរបស់មិត្តភ័ក្តិគាត់គឺម៉ូតូ Dream C125 សេរី2015មួយគ្រឿងហើយក៏ជនសង្ស័យទាំង2នាក់ហ្នឹងបានធ្វើសកម្មភាពចាក់មានន័យថាយកស្នួរក្អៅហ្នឹងទៅចាក់ជាប់នឹងទ្វារទៀតដើម្បីប្រខាំងនៅជនរងគ្រោះដែលជាម្ចាស់ម៉ូតូនឹងនៅក្នុងបន្ទប់តែម្ដងឃើញដូចនោះជនរងគ្រោះដែលបានស្លាប់បាត់បង់ជីវិតនៅទីតាំងកន្លែងកើតហេតុនេះគាត់ក៏បានធ្វើការជិះប្រដេញជាមួយនឹងមិត្តភ័ក្តិគាត់តាំងពីវត្តគោកច្បក់រហូតមកដល់ទីតាំងកន្លែងកើតហេតុនៅម្ដុំវត្តអង្គតាមិញនេះក៏បណ្ដាលឲ្យជនរងគ្រោះបានស្លាប់បាត់បង់ជីវិតយើងអត់ដឹងថាគាត់ស្លាប់ដោយសារតែមូលហេតុអីនោះទេប្រិមិត្តបាទដោយសារតែបងប្អូនប្រជាពលរដ្ឋគាត់បានប្រាប់ថាឬសូជនរងគ្រោះស្រែកចោលចោលមកអ្នកភូមិក៏បានជួយយកដុំថ្មគប់ទៅលើជនសង្ស័យហើយមកសទុះក្រោយមកក៏ឃើញជនរងគ្រោះហ្នឹងបានជិះមកគៀកជាមួយនឹងចោលហ្នឹងក៏បានដួលម៉ូតូប្រៅហើយក៏បានស្លាប់នៅក្នុងថ្លុកឈាមតែម្ដងប្រិមិត្តបាទយើងអត់ដឹងថាតើជនរងគ្រោះដែលបានស្លាប់នៅក្នុងថ្លុកឈាមនេះគាត់ស្លាប់ដោយមូលហេតុអីទេដោយសារតែយើងមានតែរងចាំសមត្ថកិច្ចទេហើយយើងអត់ដឹងថាតើគាត់ស្លាប់នេះ
ដោយសារតែដួលម៉ូតូឬក៏ស្លាប់ដោយសារតែវត្ថុអ្វីផ្សេងដែលជនសង្ស័យបានធ្វើការវាយលើគាត់ឬយ៉ាងណានោះទេមានតែរងចាំឲ្យសមត្ថកិច្ចលោកធ្វើការត្រួតពិនិត្យនៅសពរបស់ជនរងគ្រោះប្រិមិត្តបាទបងអាចជំរាបបន្តិចបានទេមុនពេលដែលជនរងគ្រោះបានស្លាប់នៅទីតាំងកន្លែងកើតហេតុនេះបងចេញពីណាជាមួយនឹងគាត់បានប្រទះឃើញចោលលួចម៉ូតូហ្នឹងបងខ្ញុំចេញពីហូបអីនៅផ្ទះមិត្តភក្តិខ្ញុំនៅម្ដុំថ្មគោលបងបាទបាទខ្ញុំចេញមកគឺខ្ញុំមកស្នាក់នៅផ្ទះគាត់មកសម្រាកនៅផ្ទះគាត់មកយប់ចឹងណាបងបាទខ្ញុំជិះម៉ូតូមួយម្នាក់មកពេលចេញមកគឺឃើញជនដងសៃហ្នឹងប្រើម៉ូតូចេញហើយបាទថៃពួកខ្ញុំពេលនេះអត់ចាប់អារម្មណ៍ទេបាទក៏អែបម៉ូតូឲ្យអាចោហ្នឹងវាចេញព្រោះដោយសារយើងអត់ដឹងបងដល់ពេលពួកខ្ញុំប្រើម៉ូតូដល់ក្នុងមិត្តភក្តិខ្ញុំដែលស្លាប់ហ្នឹងគឺគាត់និយាយថាអឺម៉ូតូដូចម៉ូតូរដ្ឋាដល់ពេលគោះហៅរដ្ឋាទៅគឺទ្វារដែរហ្នឹងគឺវាយកអាស្នួលក្អាងធ្ពក់ទ្វារហ្នឹងហីបាទហើយខ្ញុំពីរនាក់ហ្នឹងក៏សវេសវាម៉ូតូហ្នឹងដេញចេញមកបាទដេញចេញមកពីអាកន្លែងដែលចោឆក់ហ្នឹងដោយសារចោវាចេញមកម៉ូតូហ្នឹងណាបងចោលួចអីបងបាទចោលួចបងបាទដល់ពេលវាចេញមកម៉ូតូហីដល់ពេលខ្ញុំចេញមកគឺឃើញវាចេញមកបាទហើយក៏តន់វាដល់ពេលតន់វាក៏ដេញវាមករហូតស្រែកចោផងអីផងដេញមកដល់ហួរបាលីសុនហ្នឹងវាក៏បាត់ឆ្វេងចូលដល់ក្នុងបរិយាបន្តិចហ្នឹងបាទហើយខ្ញុំក៏ចោះទៅរើប៉ណ្ណុងបតាយបតបជាមួយអាខាងក្រោយដែរចោះគ្នាវាហ្នឹងណាបាទហើយខ្ញុំក៏វាយគ្នាម៉ាអ្នកបង2អ្នកបងអូហើយខ្ញុំក៏បតាយបតបជាមួយអាក្រោយខ្ញុំវាយវាបាន2 3ប៉ណ្ណុងដែរបាទហើយដល់ពេលទៅចោះគ្នាវាបាត់ម៉ូតូមកវាយកគ្នាវាចេញមកអូហើយពូម៉ាក់ខ្ញុំហ្នឹងគឺគាត់ចេញមកគឺគាត់វាយមកតែឯងគាត់អត់យកខ្ញុំទេបាទដល់ពេលរួចទៅមកដល់កន្លែងកើតហេតុនេះមិនបានគាត់ស្លាប់បងអឺខ្ញុំមិនដឹងទេបងដោយសារខ្ញុំមើលពីចម្ងាយមកឃើញគាត់ដេញកាត់កាត់បាទឃើញគាត់ដេញកាត់កាត់មកហើយដល់ពេលទៅឃើញអាចោលទៅត្រង់ពូម៉ាក់ខ្ញុំបត់មកហ្នឹងបាទបាទដល់ពេលខ្ញុំរត់មកដល់ហ្នឹងឃើញអ្នកចិត្តខាងនៅកន្លែងនេះគាត់ថាឃើញអូននោះដេញស្ប៉ាងបាត់ហើយខ្ញុំថាពីណាគេបងគាត់ថាអូនមួយដែលស្រែកចោលចោលដេញចោលហ្នឹងបាទថាអឺមិត្តភក្តិខ្ញុំអបិតខ្ញុំរត់មកឃើញពុកម៉ាក់ខ្ញុំដេកនៅក្នុងធ្លុកឈាមបាត់ហើយបងបាទបងបាទបងដល់ពេលចឹងទៅយ៉ាងម៉េចទៀតបងម្ដងឃើញម៉ូតូសកាត់លើមិត្តភក្តិបងមិនអឺម៉ូតូដួលនៅលើជើងគាត់ហើយខ្ញុំក៏បានលើកម៉ូតូនឹងឡើងតែខ្ញុំអត់បានតកងពុកម៉ាក់ខ្ញុំអីទេខ្ញុំគាត់ទៅរុនដៃកាន់ធ្ពពុកម៉ាក់ខ្ញុំហៅតែពុកម៉ាក់ខ្ញុំក៏បានគាត់ឆ្លើយអត់ចេញគាត់បែបភ្នែកតែគាត់បានអ៊ឺអ៊ឺអ៊ីអ៊ឺណាបងបាទដល់ពេលទៅក៏បានបងស្រីម្នាក់ហើយបងប្រុសម្នាក់ទៀតគាត់នៅលើប៉ាសាំហ្នឹងគឺគាត់បានតែហៅឡានប៉ែតមកតែនៅពេលដែលឡានប៉ែតម្ដងគឺឡានប៉ែតគេត្រួតពិនិត្យទៅគឺគេគាត់ថាគាត់បាត់បង់ជីវិតបាត់ហើយបងបាត់បងមើលទៅមានឃើញស្លាកស្នាមអីនៅពេលដែលបងមកដល់ដំបងហ្នឹងបងអត់មានឃើញស្លាកស្នាមឯងបងមកដល់គឺឃើញឈាមចេញពីក្បាលនឹងមកហ្មងហូរមកហ្មងតែវាអត់ហូរខ្លាំងចឹងឯងគឺវានៅម្ដុំរៀលៗនឹងមកបងបងបាទចូលរួមលែកទុកបងចូលបាទបងបាទបងបងបានឃើញហេតុការណ៍ហ្នឹងយ៉ាងម៉េចដែរបងនៅពេលដែលមុនពេលដែលជនរងគ្រោះបានស្លាប់នៅក្នុងធ្លុកឈាមហ្នឹងបងខ្ញុំប្រងអង្គុយហោវិយាលេងហ្នឹងហើយឃើញស្រែកចោលចោលខ្ញុំយកដុំថ្មគប់វិញគប់អាចោលហ្នឹងបាទគប់តើគប់អាចត្រូវហើយចាស់តោក៏គប់អាចត្រូវទៀតគប់3ដុំថ្មបាទចោលបានអ្នកដែរបងចោល2អ្នកជិះម៉ូតូអីដែរបងវាអត់ដឹងថាម៉ូតូអីទេគាត់ថាខ្ញុំគប់បាទដល់ពេលជន់ដងគ្រូមិនបានស្លាប់បងដល់ពេលអញ្ចឹងគាត់ថាវឺមកខ្ញុំឃើញដួលថ្មហើយហ្នឹងអូអត់មានមើលទៅចៅអត់មានកាប់ឬក៏គប់អីទេបងមានបានឃើញពេលហ្នឹងឃើញថាចៅនឹងចៅទៅវគាត់ដួលវឺមកដួលហើយហ្នឹងហ្មងដួលកន្លែងហ្នឹងហ្មងបាទឲ្យស្លាប់នៅកន្លែងហ្នឹងទៅបាទអូគាត់មានស្រែកតាមផ្លូវមកស្រែកចៅចៅរហូតទៅស្រែកតាស្រែកថាចៅចៅខ្ញុំដឹងខ្ញុំទាញនំថ្មគប់ហ្នឹងហើយបាទដល់ពេលរួចគប់អត់ចាំចៅអត់គប់ត្រូវចៅហ្មងបា
ចាស់ឡើងចាស់តោមកកប់ខ្ញុំកប់ហើយបងមួយកប់ដែរកប់បីដុំថ្មបាទចាំតើនេះបងអត់ដឹងថាជនរងគ្រោះក៏ស្លាប់ដោយមូលហេតុអីទេឃើញដួលតោផឹងហ្មងដួលផឹងហ្មងបាទអត់ដឹងថាចោលធាក់ឬក៏ចោលគប់ឬក៏ចោលកាប់អីទេអត់ដឹងនោះខ្ញុំនៅកន្លែងនោះនៅកន្លែងប៉ាណូនោះបាទខ្ញុំសូមបញ្ជាក់មកបន្តិចប្រិមិត្តបាទនេះគឺជាម៉ូតូរបស់ជនរងគ្រោះដែលបានស្លាប់បាត់បង់ជីវិតនៅពេលដែលគាត់បានជិះបដិញ្ញជាមួយនឹងចោលប្រិមិត្តបាទហើយយើងឃើញម៉ូតូរបស់គាត់នេះគឺម៉ូតូម៉ាកស្គប់2បាទពណ៌ខ្មៅពាក់ស្លាកលេខភ្នំពេញ 1HU បាទ0904ប្រិមិត្តបាទហើយប្រិមិត្តឃើញម៉ូតូរបស់គាត់សិតតែឈាមតែម្ដងប្រិមិត្តបាទយើងអត់ដឹងថាតើជនរងគ្រោះនេះស្លាប់ដោយមូលហេតុអីទេប៉ុន្តែនៅមុនពេលដែលគាត់ស្លាប់បាត់បង់ជីវិតហ្នឹងគឺគាត់បានជិះបដិញ្ញតាមចាប់ចោលដែលលួចកាច់កម៉ូតូរបស់មិត្តភ័ក្ដិរបស់គាត់ប្រិមិត្តបានលួចកាច់កម៉ូតូទៅគាត់ឃើញទៅគាត់ធ្វើការជិះបដិញ្ញជាមួយនឹងមិត្តភ័ក្ដិគាត់តាំងពីម្ដុំវត្តគោកច្បក់រហូតមកដល់ផ្លូវ2004ដែលនៅម្ដុំវត្តអង្គតមិញហ្នឹងក៏ជួបយើងអត់ដឹងថាតើគាត់ស្លាប់បាត់បង់ជីវិតនេះដោយមូលហេតុអីទេយើងមានទទួលការងារនេះឲ្យសមត្ថកិច្ចលោកធ្វើការស្រាវជ្រាវតាមជំនាញនិងទេវវិធីរបស់លោកទេប្រិមិត្តបាទបងជនរងគ្រោះដែលបានស្លាប់បាត់បង់ជីវិតហ្នឹងគាត់មានឈ្មោះអីដែរបងតាំងខេងអូនមុនពេលកើតហេតុហ្នឹងគាត់បានជិះបដិញ្ញទៅតាមឲ្យចាប់ចោលដែលលួចកាច់កម៉ូតូមិត្តភ័ក្ដិគាត់ហ្នឹងបងចាចាហ្នឹងហើយពេលដែលគាត់បដិញ្ញហ្នឹងមកដល់កន្លែងកើតហេតុហ្នឹងបងបានទទួលព័ត៌មានខ្លះថាមូលហេតុអីបានគាត់ស្លាប់អីបងអត់ដឹងផងអូនគាត់អត់ដឹងថាគាត់ស្លាប់បាទបងមានអីអំពាវនាវទៅកាន់សមត្ថកិច្ចដើម្បីស្វែងរកនៅជនសង្ស័យទេបងចាខ្ញុំសូមពៀវនៅដល់មជ្ឈកិច្ចសូមជួយដល់ចៅមុខចៅនៅឃើញឲ្យជួយរយុទ្ធធម៌ឲ្យបងអូនខ្ញុំផងហើយគាត់បាត់ម៉ូតូទៀតគាត់មានប្រពន្ធមានកូនទេបងអត់ទេអូនអូម៉ូតូរបស់គាត់ដែរគាត់ជិះមកបដិញ្ញចៅនោះក៏បាត់ដែរអត់ទេនេះម៉ូតូគាត់អូអាស្គប2នេះដែរគាត់ជិះបដិញ្ញមកណាបងណាចាតែម៉ូតូត្រីម C125 នោះរបស់គាត់ឬក៏របស់មិត្តភ័ក្ដិគាត់របស់មិត្តភ័ក្ដិគាត់អូគាត់ទុកជាប់គ្នាអញ្ចឹងណាអូនហើយដល់ពួកគាត់មកវិលលេងបាល់វិញឃើញបាត់ម៉ូតូគាត់សួរថាម៉ូតូឯងទៅណាអាម៉ាប់ហើយគាត់ចេញមកគាត់ថាអញដូចឃើញគេអស់ម៉ូតូឯងចេញក្រៅដូចឃើញចោគាត់គាត់ជិះម៉ូតូគាត់តាមមកកាត់តឹងកាត់មួយចោហ្នឹងអូនបាទខ្ញុំមិនដឹងថាគាត់ចេញមកមូលហើយចេញតាំងពីណាមកដែរបងគុកសវកយើងនឹងអូនអង្គតមិញហ្នឹងអូដេញមករហូតមកដល់ផ្លូវវត្តអង្គតមិញយើងនេះចាអូនអូហើយខ្ញុំមិនដឹងឯងថាបាត់ជាកន្លះម៉ោងអានគេតេទៅថាគាត់ហ្នឹងគ្រូថ្នាក់ស្លាប់បាត់ហើយហើយខ្ញុំថាខ្លាចលោចោនឹងវាវាយគ្នាប្រឡូកគ្នាបាញ់មិនចឹងណាបាទហ្នឹងហើយអូនឥឡូវមើលលើស្នាមរបួសលើខ្លួនគាត់អត់មានតន់ឃើញស្នាមអីទេបងអត់តន់ដឹងអូនតន់ប្រែមើលថាដឹងមានបញ្ហាអីហងព្រោះយើងអត់តន់ហ៊ានប្រែព្រោះអីចាំបងដល់ឃើញគាត់ស្លាប់បាត់ហើយចាស្លាប់បាត់ហើយអូនឥឡូវគាត់កូនប្រពន្ធគាត់អីបានដឹងទេបងអត់មានពូនកូនទេគាត់មានទេអូនក្រុមគ្រួសារគាត់ម្ដាយអីបានដឹងទៅបងតែតាកតងបានហងអូននេះតាកតងគាត់បានអត់ចូលអាចជំៀបមិនតិចបានទេបងជាម្ចាស់ម៉ូតូដែលត្រូវចោលលួចកាច់កយកតែម្ដងណាបងណាបាទបាទបងអាចជំៀបមិនតិចបានទេម៉ោងប៉ុន្មានដែលចោលចូលទៅធ្វើសកម្មភាពលួចកាច់កម៉ូតូបងណាបងផែលជាម៉ោង2ជាងបង2ជាង2ជាងណាបងណាបាទបាទហើយគ្នាវាប៉ុន្មានអ្នកដែរបងអត់ដឹងទេបងដោយសារខ្ញុំដេកលក់បាត់ហើយនៅក្នុងម៉ូតូបងអូលួចនៅណាវិញបងលួចកាច់កណាគោកច្បាក់បងគោកច្បាក់គោកច្បាក់បងណាបាទបាទបាទហើយគណៈពេលដែលបងកំពុងតែសម្រាននឹងហើយជនរងគ្រោះដែលស្លាប់នៅក្នុងថ្លុកឈាមនឹងគាត់ត្រូវជាមិត្តភក្ដិបងឬក៏ត្រូវជាអីដែរបងពួកម៉ាក់ខ្ញុំនៅបន្ទប់ជាប់គ្នាហើយបងបានទទួលព័ត៌មានខ្លះទេមិនបានមុនពេលដែលគាត់ស្លាប់បាត់បង់ជីវិតនឹងចោលមកធ្វើសកម្មភាពមិនឲ្យគាត់ដេញចោលយ៉ាងម៉េចដែរបងអើពេលដែលខ្ញុំបានម៉ូតូនឹងវាមកវាដើរលេងបាត់ខ្ញុំដឹងបាទបន្ទប់ខ្ញុំឲ្យបន្ទប់វាជាប់គ្នាហ្នឹងតុងម៉ូតូជាប់គ្នាហ្នឹងហ្នឹងវាថាវាឃើញចោលអូម៉ូតូចេញដែរតែវាអត់ដឹងថាម៉ូតូខ្ញុំតែវាមកដល់មុខបន្ទប់បើដឹងថាម៉ូតូខ្ញុំវាដេញមកហ្មងទៅបាទហើយចោលវាខ្ទាស់អាតពួកកៅខ្ទាស់ទ្វារខ្ញុំពីក្រៅបាទបាទអត់ឲ្យបាយចេញរួចទេអត់ឲ្យបាយចេញរួចទេចេញរួចតែខ្ញុំអត់ដឹងដែរខ្ញុំអត់ដឹងទេ
ឆ្លាតទៅទាស់ទ្វារចេញទាស់ទាំងទាស់ទាំងម្ចាស់ផ្ទះដែលមើលកាមេរ៉ាជួលហ្នឹងណាអូទាស់បន្ទប់នៅផ្សេងផ្សេងនៅនឹងទៀតទាស់ទាស់អាម្ចាស់ដែលនៅគាត់អ្នកមើលថែបន្ទប់ជួលហ្នឹងណាអូបាទបាទដល់ពេលរួចទៅឲ្យចោលវាធ្វើសកម្មភាពទៅបងប្រុសនេះគាត់ឃើញទៅគាត់ក៏ធ្វើការបដិញ្ញទៅបងបាទគាត់ដេញមកគាត់ដេញមកពីរនាក់ហ្នឹងគាត់មកបើដើរលេងទាំងពីរនាក់ហ្នឹងអូបដិញ្ញទៅមកដល់កន្លែងហ្នឹងមិនបានស្លាប់បងបានដឹងខ្លះទេគាត់ខលទៅថាស្លាប់បាត់ហើយខ្ញុំមិនដឹងដែរអូជួនដងគ្រូដែលស្លាប់ហ្នឹងគាត់ឈ្មោះអីដែរបងឈ្មោះតុញឆេងមកតុញឆេងគាត់ធ្វើអីដែរបងគាត់អ្នកចាក់ប្រេងអ្នកចាក់ប្រេងណាបងណាបាទបាទនៅម្ដុំណាវិញបងនៅស្ទឹងមិនជ័យបងស្ទឹងមិនជ័យអូចូលរួមលេខទុកផងណាបងណាអញ្ចឹងម៉ូតូបងដែលចោលលួចយកទៅហ្នឹងម៉ូតូម៉ាក់អីដែរបងសង015បងពាក់ស្លាកលេខម៉ានណាបង 1i20គុត89 បងឲ្យលឺតិចមើលសង0ម៉ាន 1i20គុត89 បងសង015បងមានអីអំពាវនាវទៅកាន់សមត្ថកិច្ចដែលលោកកំពុងតែធ្វើការក្នុងរឿងហ្នឹងទេបងមានអីគ្រាន់តែចង់ឲ្យរកដឹងថាវាដួលឬក៏គេវាយវាអញ្ចឹងណាហើយជួយរកម៉ូតូឲ្យខ្ញុំផងបាទបាទប្រិមិត្តបានស្ដាប់ហើយគាត់នេះគឺជាម្ចាស់ម៉ូតូតែម្ដងដែលត្រូវបានចោលធ្វើសកម្មភាពលួចកាច់កម៉ូតូរបស់គាត់នៅក្នុងបន្ទប់ជួលលួចមកជុំឯងុំឆ្លៀតយកតពួកខ្អៅហ្នឹងទៅខ្ទាស់កន្ទប់គាត់ទេប្រិមិត្តបាទហើយខ្ទាស់បន្ទប់គាត់អីសំខាន់ទៅខ្ទាស់បន្ទប់អ្នកដែលមើលកាមេរ៉ានៅទីតាំងបន្ទប់ជួលហ្នឹងទេប្រិមិត្តបាទបាទសាហាវបាទលោកចៅនេះបាទអរគុណប្រិមិត្តសម្រាប់ការទស្សនានិងការតាមដានជុំវិញករណីដែលបង្កមានការភ្ញាក់ផ្អើលដោយជនរងគ្រោះបានស្លាប់បាត់បង់ជីវិតនៅក្នុងថ្លុកឈាមដែលបានធ្វើការបដិញ្ញតាមចាប់នៅជនសង្ស័យក៏ដូចជាចៅដែលបានលួចម៉ូតូមុតភ័ក្រចេញពីវត្តគោកច្បក់មកនេះឥឡូវគាត់បានមកស្លាប់នៅផ្លូវបេតុងម្ដុំវត្តអង្គតាមិញដែលស្ថិតនៅក្នុងសកាត់អូបៃក្អមខណ្ឌសែនសុខនេះផ្ទាល់តែម្ដងជុំវិញហេតុការដែលបង្កឲ្យមានការភ្ញាក់ផ្អើលទាំងកណ្ដាលរាត្រីនេះយើងទុកការងារឲ្យសមត្ថកិច្ចជំនាញលោកធ្វើការតាមនីតិវិធីរបស់លោកសិនចោះប្រិមិត្តបានឃើញឲ្យសពរបស់ជនរងគ្រោះគឺបានស្លាប់នៅក្នុងថ្លុកឈាមតែម្ដងហើយឥឡូវនេះសមត្ថកិច្ចលោកបានមកដល់ទីតាំងកន្លែងកើតហេតុនិងកំពុងតែធ្វើការហុំព័ទ្ធខ្សែនៅចំណុចទីតាំងកន្លែងកើតហេតុនេះដើម្បីងាយស្រួលឲ្យសមត្ថកិច្ចជំនាញលោកធ្វើការត្រួតពិនិត្យនៅសពរបស់ជនរងគ្រោះថាតើសពរបស់ជនរងគ្រោះស្លាប់ដោយមូលហេតុអីផងដែរជុំវិញហេតុការណ៍ដ៏រន្ធត់នេះយើងមានតែទុកឲ្យសមត្ថកិច្ចជំនាញលោកធ្វើការសិនទេព្រោះសពរបស់ជនរងគ្រោះគឺបានស្លាប់នៅទីតាំងកន្លែងកើតហេតុយើងមិនដឹងថាគាត់ស្លាប់ដោយមូលហេតុអីទេប៉ុន្តែប្រភពព័ត៌មានពីសាច់ញាតិក៏ដូចជាក្រុមគ្រួសាររួមទាំងអ្នកភូមិបានផ្ដល់ថានៅពេលដែលគាត់ដេញបកាកបកាត់ជាមួយនឹងចៅហ្នឹងគាត់ក៏បានដួលម៉ូតូប្រៅហើយក៏បានដេកស្លាប់នៅក្នុងថ្លុកឈាមនេះផ្ទាល់តែម្ដងអរគុណបងប្អូនសម្រាប់ការទស្សនានិងការតាមដានខ្ញុំបាទសវណ្ណធីរួមជាមួយនឹងក្រុមការងារសូមលំអោនកាយនិងសូមគោរពលាមានចរិតណាលើលួខ្វះខាតដោយប្រការណាមួយមិនសមរម្យសូមពុកម៉ែបងប្អូនមេត្តាខន្តីភ័យទោសបានព័ត៌មានលម្អិតយ៉ាងណាមិញជុំវិញករណីខាងលើនេះយើងទុកការងារនេះឲ្យសមត្ថកិច្ចជំនាញលោកធ្វើការតាមនីតិវិធីរបស់លោកបន្ថែមចុះប្រិមិត្តបាទ